គមន៍មកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកនៅវិធីធ្វើម៉ាស់សម្រាប់ធ្វើឲ្យមុខសរលោងនឹងភ្លឺថ្លាត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានរូបមន្តដ៏ល្អបំផុតសម្រាប់មុខដ៏ស្រស់ស្អាតរបស់អ្នកមុខភ្លឺនិងមើលទៅរលោងគឺជាអ្វីដែលយើងចង់បានខាងក្រោមនេះគឺជារូបមន្តដ៏ល្អបំផុតសម្រាប់មុខរបស់អ្នករូបមន្តទី1វិធីធ្វើទឹក toner ជូតមុខទឹកឃ្មុំនិងទឹកត្រសក់កំហុសដ៏ធំបំផុតមួយដែលមនុស្សធ្វើគឺការរំលោភជំហាននៃការថែរក្សាស្បែករបស់ពួកគេដោយការប្រើទឹក toner ទឹក toner ជួយស្ដារឡើងវិញនៅតុល្យភាព pH ធម្មជាតិរបស់ស្បែកការពារនិងធ្វើឲ្យរលោងនិងស្រស់ស្អាតអ្វីដែលអ្នកត្រូវការគឺត្រសក់និងទឹកឃ្មុំដំបូងអ្នកត្រូវឈូសត្រសក់ហើយត្រងយកទឹករបស់វាទឹកត្រសក់គឺសមស្របសម្រាប់គ្រប់ប្រភេទស្បែកសូម្បីតែសម្រាប់អ្នកដែលមានស្បែកដែលងាយប្រតិកម្មវាផ្ដល់សំណើមដល់ស្បែកស្ងួតព្យាបាលស្បែករលាកជួយកម្ចាត់ជាតិខ្លាញ់និងបង្រួមរនញើសលើស្បែកដែលមានជាតិខ្លាញ់និងចិញ្ចឹមស្បែកបន្ទាប់ពីត្រងយកទឹកហើយអ្នកត្រូវបន្ថែមទឹកឃ្មុំ1ស្លាបព្រាបាយទៅក្នុងទឹកត្រសក់ហើយកូរវាឲ្យសព្វល្អនៅពេលដែលកូររួចរាល់ហើយសូមជ្រលក់បន្ទះសម្លៃក្បាស់ចូលទៅក្នុងល្បាយហើយលាបវាពេញផ្ទៃមុខនិងករបស់អ្នកទុកចោលរយៈពេល10ទៅ15នាទីមុនលាងទឹកចេញជូតមុខឲ្យស្ងួតនិងលាបក្រែមផ្ដល់សំណើមអនុវត្តរូបមន្តនេះជារៀងរាល់ថ្ងៃស្បែករបស់អ្នកនឹងមើលទៅស្រស់ថ្លានិងភ្លឺរលោងម្ដងទៀតរូបមន្តទី2ម៉ាស់ល្ពៅនិងទឹកដោះគោអ្វីដែលអ្នកត្រូវការគឺចំណិតល្ពៅដែលស្ងោររួចមួយដុំនិងបន្ទាប់មកទៀតអ្នកត្រូវការទឹកដោះគោនិងចុងក្រោយអ្នកត្រូវការទឹកឃ្មុំដំបូងអ្នកត្រូវបំបែកចំណិតល្ពៅឲ្យម៉ត់ល្អល្ពៅមានផ្ទុកនូវវីតាមីន A, C និង E និងសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយប្រឆាំងនឹងការបំផ្លាញដោយកម្ដៅព្រះអាទិត្យនិងស្នាមជ្រីវជ្រួញវាក៏មានអង់ស៊ីមផ្លែឈើដែលជួយជំរុះកោសិកាស្បែកដែលងាប់ចេញដោយធម្មជាតិវាក៏មានជាតិស័ង្កសីនិងប៉ូតាស្យូមដែលជួយបំបាត់ភាពក្រហមបន្ទាប់ពីរួចរាល់ហើយសូមដាក់ទឹកដោះគោឆៅ1ស្លាបព្រាបាយទឹកដោះគោជួយព្យាបាលស្បែកដែលស្រអាប់ផ្ដល់ពន្លឺដល់ស្បែកនិងដោះស្រាយជាមួយនឹងស្បែកស្ងួតនិងរមាស់ហើយចុងក្រោយសូមដាក់ទឹកឃ្មុំកន្លះស្លាបព្រាបាយហើយកូរវាឲ្យសព្វល្អទឹកឃ្មុំផ្ដល់សំណើមដល់ស្បែករបស់អ្នកយ៉ាងជ្រៅជួយឲ្យភ្លឺរលោងនិងស្រស់ថ្លាលាបល្បាយនេះនៅលើមុខរបស់អ្នកទុកវាចោលរយៈពេល15ទៅ20នាទីនៅពេលដែលវាស្ងួតសូមលាងវាចេញជាមួយទឹកក្តៅអ៊ុនៗប្រើរូបមន្តនេះ1ទៅ2ដងក្នុងមួយសប្តាហ៍ខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយទៀត